ប៉ាតមកឲ្យបងមើលនៅផ្ទះពុកគួយស្លៀកក្បាត់ចាចឹងជិះលំជិះបន្តចាបដាប្រទៀនឲ្យបានជួបថ្លៃក្រលពេលយប់ថ្ងៃស្រមៃអ្នកត្រាត្រនៃខ្ញុំប្រកបប្រាថ្នាហេតុដូចជាគោះគៀបាមកចិត្តសៃបាមកត្រកោកណ្ដាលសួគីធ្វើជាសាងសីរៀមស្មោះនឹងស្រីអត់បីកែប្រែដូចជាបំណងដែលអូនបងដែរយើងរួមរួមស្នេហ៍អត់ព្រួយខ្លារឿងអ្វីហេតុអ្វីឲ្យស្រីសង្ការទុំពុំអរាប្រាប់ថាដួងចិត្តបរិសុទ្ធឥតខ្ចង់រូបអនមិនឡងត្រសានត្រង់ជាងប្រងគិតអ្វីថាហានៈទៀបខ្ពស់ហាមួងមុតបរិសុទ្ធនៃបងមិនបងទ្រពជាបងមិនប្រាថ្នាស្នេហាមាសប្រាក់នេះគឺចិន្តាស្នេហាត្រជាក់យើងទាំងពីរអ្នកព្រមរស់រួមរាក់លោកស្រីដើរទួទីមើលកុំមើលមកអូនមើលតែនេះចុះកុំភាសាម៉ៃសបុកលឺជាងជ្រូកទៀតម៉ែមើលមកមើលមកអូនទៅថ្មីទៅហោះកុំឲ្យម៉ែអាសាងារបបិបបបកៀងរឿងអ្វីហេតុអ្វីឲ្យស្រីសង្ការទុំពុំអរាប្រាប់ថាដួងចិត្តបរិសុទ្ធឥតខ្ចង់មិនឡងគ្រួសារអត់ត្រង់ជាងប្រងគិតអ្វីថាណាក់ទៀបខ្ពស់ស្រី
តនៃបងមិនបងទ្រពជាបងមិនប្រាថ្នាស្នេហាមាសប្រាក់នេះគឺចិន្តាស្នេហាត្រជាក់យើងទាំងពីរអ្នកព្រមរស់រួមរាងលោកសាយចាដល់ខ្សែតែម្ដងតែម្ដងចារួមរាក់លុកខ្សែមកអើឥឡូវខ្ញុំសុំចេះយើងទាំងពីរអ្នករួមរួមរាក់បាច់ដល់ខ្សែកាត់ខ្សែចេញ